mai không mình đừng côn xa kê tha chỉ cu căm mà được hôm tẹ bài mỏng đâu xây ra phía thì riêng mà chắc sao trăm là má Snai ha để con ai có phong như vậy nữa cứ chỉ snai ha phơi chụp bà cứ chơi ba tao bập lé ở vậy để ai trời cá cứ phèn thu mà nhung ót thử ca phơi thu ấy tê nhung hợp bồn men hợp bẹn nè tam bật mình phan lôi cặp bạc cái ai mà bờ máu nhầm cho tay cái xe đó chẳng không khơi bay tại đây mà khô khơi bàn lôi mình chẳng coi là khô khơi ban lối ở Việt Nam cho Nam bị cái gì ta phở cọ ban lối tại giờ còn phở cọ nữa bà chẳng rừng ní bà côn bà xaสมัย Gen Z bà pa cầm pu mai khmer cái bà on chẳng mạ khmerในក្នុងរឿងនេះគឺអត់ធម្មតាទេហើយចឹងមកប៉ះកូនភាសាសម័យ Gen Z ទៀតbàគឺថាបែប slay ចឹងណាbàហ៊ាននិយាយហ៊ានធ្វើហើយដូចនៅក្នុងឈុតនេះអីគាត់តែឃើញដំណើរដូចជាទឹកមុខរបស់ម៉ៃក្មេងនឹងដឹងថាអូនេះបានហៅថាអតរិយម្ចាស់ផ្សារមែនខ្ញុំស្រឡាញ់តួអង្គរបស់អ្នកមីងស្វាយសុជីតាមែនតើពីព្រោះគាត់សម្ដែងជារូបបានគ្រប់ទម្រង់ហ្មងមិនថាកំ pl ែងមិនថាកាយមិនថាស្លូតនិយាយរួមមិនថារសជាតិបែបណាទេបាទជាមួយនឹងតារាជើងចាស់អ្នកមីងស្វាយសុជីតានេះគឺថាអត់ចៅជាមួយទេហើយសម្រាប់រឿងម៉ៃក្មេងអស្ចារ្យនេះខ្ញុំដឹងថាវាជារឿងកំ pl ែងឯសារតែឃើញមានសង្គ្រាមពាក្យសម្ដីរវាងម៉ៃក្មេងជាមួយនឹងកូនភាសា Gen Z ហ្នឹងអញ្ចឹងរឿងនេះមើលនៅក្នុងឈុតមិនខ្លះក៏ឃើញថាមានអាចនឹងមានជាការអប់រំក៏ដូចជាមនោសញ្ចេតនារវាងគ្រួសារផងដែរព្រោះមើលទៅមិញគឺដូចជាមានបង្ហាញឈុតនឹងខ្លះដែរហើយរឿងនេះគឺពិសេសមួយទៀតហ្នឹងគឺថានិពន្ធនឹងដឹកនាំរឿងដោយបងដៀបសវណ្ណរាមានបងប្អូនជាច្រើនបានដឹងហើយអំពីស្នាដៃរបស់គាត់ពីរឿងចាស់ៗមកដឹងថាអែហ្មងបាទមិនថារឿងកំ pl ែងមិនថារឿងអប់រំឬក៏រឿងមនោសញ្ចេតនាអីទេបាទស្នាដៃចាស់របស់គាត់គឺថាល្បីហើយសុទ្ធតែរឿងល្អមើលទាំងអស់អញ្ចឹងសម្រាប់រឿងម៉ៃក្មេងអស្ចារ្យនេះខ្ញុំគិតថាពិសេសបាទមិនចាញ់រឿងចាស់ៗទេហើយសម្រាប់រឿងនេះដែរបាទនឹងចាក់ផ្សាយនៅថ្ងៃទី3ខែកញ្ញាបាទនេះពេលខាងមុខនេះហើយអញ្ចឹងបាទបងប្អូនដែលចូលចិត្តរឿងកំ pl ែងក៏ដូចជារឿងដែលរវាងម៉ៃក្មេងប៉ះជាមួយកូនភាសាហើយកូនភាសាហ្នឹងបាទបែប Gen Z គ្នាយើងអីអញ្ចឹងណាអញ្ចឹងសូមកុំភ្លេចទៅទស្សនារឿងនេះទាំងអស់គ្នាហើយបើអាចបាទនាំម៉ាក់ក្មេងអីទៅទស្សនាផង